តុលាការបដិនទីតុបរោះ3នាក់លួចមានស្ថានទម្ងន់ទោសសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែកញ្ញាម្សិលមិញបានបើកសវនកម្មបដិនទីតុបរោះ3នាក់ពីបទលួចមានស្ថានទម្ងន់ទោសតាមមាត្រា353 357នៃក្រមព្រហ្មទណ្ឌជនសង្ស័យទាំងនោះមានឈ្មោះមួយតុនមេងភេទប្រុសអាយុ21ឆ្នាំមុខរបរមិនពិតប្រាកដទី2ឈ្មោះច័ន្ទតិធ្យារាជភេទប្រុសអាយុ19ឆ្នាំមុខរបរជាសិស្សនិងទី3ឈ្មោះសុកទីភេទប្រុសអាយុ32ឆ្នាំមុខរបរមិនពិតប្រាកដពួកគេត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី9ខែតុលាឆ្នាំ2014នៅភ្នំពេញបន្ទាប់ពីបានវាយក្បាលជនរងគ្រោះនិងដបរួចក៏យកម៉ូតូមួយគ្រឿងម៉ាក Honda C125 សេរីឆ្នាំ2007នាថ្ងៃទី1ខែឧសភាឆ្នាំ2014វេលាម៉ោង3ទៀបភ្លឺនៅក្បែរមន្ទីរពេទ្យរុស្ស៊ីហើយបានរត់គេចខ្លួនក្រោយពីបានពិភាក្សាដេញដោលអស់រយៈពេលជិត1ម៉ោងសាក្រមនៃសំណុំរឿងនេះត្រូវបានចៅក្រមប្រឹក្សាគឺលោកមេងតូនីលើកពេលប្រកាសទៅថ្ងៃទី2ខែតុលាឆ្នាំ2015នាវេលាម៉ោង8ព្រឹក